មកទៀតហើយសំសុវណ្ណរៈប្រាប់ថាថ្ងៃនេះទំនេរពីការងារឆ្លៀតពេលនាំគូនខ្មែងមកដល់លេងបន្តិចឃើញភ្ញៀវស្រាប់តែហ្វេនៗចូលខមមិនព្រៀបថាចង់ដឹងរឿងរ៉ាវលំអិតបន្ថែមពីណាណូសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីកំឡុងខែកក្កដាឆ្នាំ2019អតីតប្រតិជនម្នាក់ឈ្មោះសំសុវណ្ណរៈធ្លាប់បានចូលប្រឡងក្នុងកម្មវិធីប្រឡងជម្រៀង លំដាប់កម្ពុជាប្របីទូទាំងពិភពលោក X Factor Cambodia កញ្ញាសុវណ្ណរៈបានលើកយកបទចម្រៀងមួយបទក្រោមចំណងជើងថាធុញបងមែនទេមកធ្វើការប្រកួតសមសុវណ្ណរៈពិតជាមានសមត្ថភាពអស្ចារ្យខ្លាំងណាស់ដែលអាចឈានជើងដល់វគ្គប្រជែងព្រួតក្នុងកម្មវិធីនេះថែមទៀតផងហើយក្រៅក្រៅមកបើទោះបីជាអតីតបេក្ខជនគ្រប់នីមិនទៅធ្វើបានពៀនក៏ដោយក៏ប្រជិះប្រៀបធៀបអ្នកភ្នំពេញគ្រប់នី នៅតែតតូបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់แฟนแฟนរបស់ខ្លួនរហូតនិងមុខក្នុងកម្មវិធីនានាមិនដែលដាច់ឡើយហើយថ្ងៃថ្មីៗនេះនាថ្ងៃទី12ខែមករាឆ្នាំ2021แฟนแฟนជាច្រើនផ្ទុកការចាប់អារម្មណ៍យ៉ាងខ្លាំងកាលឃើញតារាចម្រៀងប្រូប្រចាំព្រឹត្តិកម្មរស្មីហងមៀរូបនេះបានបង្ហោះរូបភាពប៉ុន្មានសម្លឹកជាមួយតារាសម្តែងស្រីនិងតារាចម្រៀងខ្មេងអង្គសុចិតាដែលមើលទៅពិតជាស្អាតនិងសំស្អាត សួនខាងຫນ້າសវនរៈបានភ្ជាប់សារក្រឡេកមួយថា12ខែ1 2021ល្ងាចនេះគឺជាថ្ងៃពិសេសរបស់យើងខ្ញុំទាំងពីរនេះសូមពាក្យជូនពរពីបងប្អូនម្នាក់មួយមកសាននេះហើយធ្វើឲ្យក្រុមគ្នាញញឆ្ងល់យ៉ាងខ្លាំងតែទោះជាយ៉ាងណាក្ដីមានអ្នកខ្លះដឹងថានេះគ្រាន់តែជាឈុតឆាកក្នុងការសម្ដែងប៉ុណ្ណោះ មិនទាន់អស់ទេស្រាប់តែនៅដល់ថ្ងៃទី16ខែមករាឆ្នាំ2021នេះទៀតសវណ្ណរៈបានបញ្ចេញរូបភាពស្អាតស្អាតទៀតហើយជាមួយអាងសជីតាព្រមទាំងដាក់ប៉ុន្មានម៉ាត់បែបនេះថាថ្ងៃនេះចំណេញពីកាងនេះឈៀតពេនាំគូនក្មេងដើរលេងបន្តិចឃើញបែបនេះព្រៀមអ្នកគ្រប់ត្រូលចិញ្ចានលន់ម៉ត់ថាគូនក្មេងស្អាតផ្អែមល្ហែមណាស់អាយដលខូចចិត្តហើយអាយដលឈឺចិត្តណាស់ហា គូកាយសម្ដែងណាបងគូឲ្យស្រឡាញ់ម្ល៉េះបងធ្វើឲ្យ fan fan វល់មុខទៀតហើយមិនគួរណាចោចែបញ្ញាសោះសំគ្នាណាបង idol ហើយក៏មានពាក្យ comment ជាច្រើនទៀតបានចាពេញចិត្តនឹងគំត្រូលចំពោះតារាសម្ដែងនោះនេះផងដែរនឹងតារាចម្រៀងតេតងទៅនឹងពៅមីនីក៏បានមិនចាប់អរគុណព្រឹត្តរកតាំងតៃនៅយុំគំត្រូលនៅលើ FB The Linju របស់នាងខ្ញុំប្រសិនបើមុខនេះចង់បន្តទទួលបានពៅមីនថ្មីថ្មីក្តៅក្តៅផ្លៃផ្លែក ហើយតំរហេតុការនោះសូមជួយចុច like share និង subscribe លើ channel របស់នីចំផងដើម្បីបន្តទទួលបានប៉ុមមានថ្មីថ្មីបន្តទៀតមានពាក្យពិចសម្ដីត្រង់ណាំសំរុងនោះក៏សំខាន់ដែរឲ្យទៅទទួលទុកជំនួនបងដែរចា៎សូមអរគុណក៏សូមជម្រាបលា